សោមក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានឹងប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីប៉ុតជាស្ម័នមិនដល់មែនសោកច្រត់បੰដិញកូនស្រីអាយុ15ឆ្នាំឲ្យចាញ់ពីផ្ទះទៅនៅខ្ទមតូចមួយក៏ព្រោះតែហេតុផលហួសចិនចាតើមូលហេតុអ្វីបានជាធ្វើរឿងបែបនេះឥឡូវយើងតាមដានរឿងលំអិតទាំងអស់គ្នាប្រទេសនេប៉ាល់នាងរូសានីទីរូវាត្រូវបានឪពុកម្ដាយរបស់នាង បងខំអោយទៅស្ណាក់នៅក្នុងកូនខ្ទមតូចមួយដែលសង់ឡើងពីដីឥដ្ឋស្ថិតនៅក្នុងភូមិការចារនៅក្នុងប្រទេសនេប៉ាល់ដែលមានចំងាយប្រមាណជាជាង482គីឡូម៉ែត្រភូមិខាំងឡៃទីក្រុងកាត់ម៉ែនឌូមូលហេតុនោះដោយសារតែនាងមករដូវព្រោះការធ្វើបែបនេះគឺជាជំនឿនៃការគោរពទៅតាមសាសនាហិណ្ឌូដែលបានធ្វើឡើងពីបុរមបុរាណ ក្មេងស្រីអាយុលើបតែ15ឆ្នាំម្នាក់ត្រូវបានស្លាប់បាត់បង់ជីវិតទាំងវ័យក្មេងបន្ទាប់ពីត្រូវបានខាងក្រុមគ្រួសាររបស់នាងបណ្ដឹងចាញ់ពីផ្ទះដើម្បីឲ្យទៅរស់នៅខាងក្នុងកូនខ្ទោមតូចនៅតែម្នាក់ឯងមួយរយៈពេលសិនដោយសារតែនាងមករដូវនេះបើយោងតាមការចុះផ្សាយកាលពីថ្ងៃទី21ខែធ្នូរបស់សារព័ត៌មាន Meru របស់អង់គ្លេស ពុំតែទោះជាយ៉ាងណាក្តីពិធីនេះត្រូវបានហាមឃាត់ឬលុបបំបាត់ចូលវិញអស់រយៈពេលជាងមួយទស្សវត្សរ៍មកហើយគណៈបច្ចុប្បន្នគេសង្កេតឃើញថាប្រជាជនមួយចំនួនតូចនៅតែព្យាយាមលួចធ្វើសកម្មភាពបែបនេះទៅតាមជំនឿសាសនាហិណ្ឌូនេះទីន ប្រភពបានឲ្យដឹងថាសាកសពក្មេងស្រីវ័យជំទង់នាងរោសនីទីរវ៉ាត្រូវបានឪពុកម្តាយរបស់នាងប្រទះឃើញស្លាប់នៅក្នុងគូនខ្ទមសំងលងពីដីឥដ្ឋដីភក់ខណៈខាងមន្ត្រីប៉ូលីសជំនាញជឿជាក់ថានាងរោសនីអាចស្លាប់ដោយសារតែនាងបានបងកាត់ភ្លើងនៅក្នុងខ្ទមដើម្បីរក្សាគម្ដៅកុំឲ្យរងងាបណ្ដាលឲ្យឆ្លក់ផ្សែងភ្លើងថប់ដង្ហើមស្លាប់តែម្ដង នៅក៏ជាករណីទី2ផងដែរដែលខាងមន្ត្រីប៉ូលីសបានធ្វើការស៊ើបអង្កេតរົບឃើញតាកតងទៅនឹងករណីខាងលើនេះដែលបានកើតឡើងនៅទីតាំងដូចគ្នានេះហើយខាងមន្ត្រីប៉ូលីសក៏បានស្ដីបន្ទោសឲ្យប្រជាពលរដ្ឋនៅក្នុងដំបន់ដែលនៅតែបន្តមានចំនឿនេះតទៅទៀតសមត្ថកិច្ចក៏បានហាមខត់អ្នកដែលរស់នៅដំបន់នោះឲ្យបញ្ឈប់សកម្មភាពបន្តតទៅទៀតផងដែរគួរឲ្យដឹងដែរថា ចំនួនបែបប្រប្រៃណីមួយនៅភូមិខាងឡាញ់នៃប្រទេសនេប៉ាល់នេះសម្រាប់អ្នកដែលកាន់សាសនាហិណ្ឌូដោយធ្វើការហាមប្រាំមិនឲ្យគ្រប់ក្មេងស្រីឬស្រ្តីភេទទាំងអស់ចូលរួមសកម្មភាពនេះនៅក្នុងក្រុមគ្រួសារក្នុងអំឡុងពេលមករកដូវព្រោះវាជាសញ្ញាមួយដែលបញ្ជាក់ពីភាពមិនបរិសុទ្ធរបស់ស្រ្តីជាហេតុត្រូវដម្រូវឲ្យស្រ្តីទាំងអស់ចាកចេញពីផ្ទះរបស់ពួកគេ ក្នុងមួយរយៈពេលសិនបន្ទាប់ពីអស់រដូវទៅឯត្រឡប់មកផ្ទះវិញបានចា៎នេះគឺជាជំនឿមួយនៅក្នុងប្រទេសនេប៉ាល់ដែលដំរូវឲ្យកូនស្រីដែលអំឡុងពេលមានរដូវគឺត្រូវនៅឲ្យឆ្ងាយពីក្រុមគ្រួសារដាក់ឲ្យនៅដដែលតែម្នាក់ឯងតែជាអកុសលក្មេងស្រីរូបនេះក៏បានបាត់បង់ជីវិតដោយសារតែការដាក់ឲ្យនៅដដែលម្នាក់ឯង ហើយមន្ត្រីប៉ូលីសបានសន្និដ្ឋានថាមូលហេតុដែលនាងស្លាប់ដោយសារតៃនាងថប់ដង្ហើមមកពីផ្សែងភ្លើងដែលនាងបង្កាត់ដោយកំអុយរងាជំនឿនេះដែរគឺពិតជាមន្ត្រីបន្តនោះទេគេអាចធ្វើឲ្យក្មេងស្រីដតៃទៀតអាចនឹងស្លាប់ជាបន្តបន្ទ ाम ប៉ុន្តែនៅតែមានប្រជាជនមួយចំនួនតូចនៅតែលួចធ្វើទោះបីជាមានការហាមប្រាមពីមន្ត្រីនគរបាលក៏ដោយ ចាតើប្រិយមិត្តអ្នកនគ្នាយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយចាហើយតេកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe នឹងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជាបន្តទៀតសូមអរគុណសូមគោរពលា